ខ្ញុំខឹងប៉ាខ្លាំងណាស់ហេតុអីក៏គាត់មិនឲ្យរាងកាយដ៏ល្អមកខ្ញុំគាត់ក៏ជាពេទ្យដែរតែគាត់ព្យាបាលខ្ញុំមិនជាមិនដែលគិតអ្វីដើម្បីខ្ញុំសូម្បីតែបន្តិចបានន័យថានាងជាអ្នកសម្លាប់លោកគ្រូពិតមែនខ្ញុំមិនអាត្មានិយមដោយប៉ាទេខ្ញុំដឹងថាគាត់វេទនាខ្ញុំគ្រាន់តែចង់ជួយគាត់ឲ្យរួចផុតតែនាងក៏មិនគួរផ្ដាច់យកជីវិតអ្នកផ្សេងម្យ៉ាងទៀតគាត់ជាឪពុករបស់នាងខ្ញុំយល់អារម្មណ៍របស់គាត់ខ្ញុំដឹងថាប៉ាមិនចង់មានជីវិតរស់នៅក្នុងសភាពវេទនាខ្ញុំធ្វើព្រោះជួយគាត់ចុះវណ្ណលតាគេបានធ្វើអីអាគំរុនឹងវាសំតែស្លាប់ពេលស្គាល់គ្នាថ្មីគេល្អជាមួយខ្ញុំណាស់ណាត់ខ្ញុំហូបបាយជាមួយយប់នេះទំនេរទេហូបបាយជាមួយគ្នាតែពេលគេដឹងថាខ្ញុំមានដំបៅគេក៏ដកឃ្លាចេញពីខ្ញុំភ្លាមអាវ៉ាន់ខ្ញុំចេញពីធ្វើការហើយយើងតែហូបបាយជាមួយគ្នាទៅកុំអីល្អជាងស្អែកខ្ញុំមិនចូលមក clinic ទេចាំខ្ញុំផ្ញើ email មកឲ្យ confirm order Dr. Sin គេមើលខ្ញុំគេធ្វើដូចជាឃើញសត្វចម្លែកលើលោកនេះគ្មានអ្នកណាចូលចិត្តខ្ញុំទេមនុស្សលើលោកនេះស្អប់ខ្ពើមខ្ញុំទាំងអស់ហើយខ្ញុំរស់នៅដើម្បីអ្វីទៅមិនមែនចឹងនោះទេដុកទ័រហ្វាន់វាងចេញចាំមិនហើយបានផុតតាំងដែរទេចាប់បានក្នុងបន្ទប់ថ្នាំមានកញ្ចៅដៃឈីវជាអ៊ីងគេប្រហែលលួចថ្នាំហើយចាក់ចូលក្នុងសរសៃឪពុកគេចាក់ថ្នាំលើបរិមាណធ្វើឲ្យបេះដូងឈប់លូនគេជាឃាតករអរគុណហើយអរគុណច្រើនចាំមិនហើយខ្ញុំមិនងាយស្លាប់ទេបន្តិចបន្តួចទេអ៊ីងចាំមិនទៅហើយគ្មានគ្រោះថ្នាក់ដល់ជីវិតថ្ងៃនេះនាងប្រកែកណាស់ជួយបានពីជីវិតលើរបួសតិចតួចតាកុំតនាងហៅខ្ញុំតន់កុំអីមិនមែនឈឺតែប៉ុណ្្នឹងទេខ្ញុំវិញទេដែលត្រូវសុំទៅលោកព្រោះខ្ញុំណែនាំអ៊ីងមកឲ្យប៊ីធ្វើឲ្យលោកពិបាកខ្ញុំមិនកាត់អីទេ
អរគុណច្រើនណាស់ អញ្ជើញអង្គុយតុនេះ បន្តិចមកថែមម្នាក់ទៀត ចា មានមនុស្សមកថែមទៀតទេ មិនបាច់ទេជាដុកទ័រមិត្តនឹងឯង មានម្នាក់ទៀតក៏សប្បាយដែរអង្គុយចុះទៅ តើអង្គុយនោះថ្ងៃនេះខ្ញុំអ្នកប៉ាវ អរគុណ ជួយអធិប្បាយផងបានទេថាហេតុអីត្រូវប៉ាវត្រកុលសៀនម្នាក់នឹងដែរ ពេលនឹងកើតរឿងជាមួយគេខ្ញុំជាដើមហេតុប្រយោលយើងជាមិត្តនឹងគ្នាបើមិនបានប៉ាវគេបន្តិចខ្ញុំមិនសប្បាយចិត្ត និយាយទៅលើកនេះនាងមិនគួរឡើងលើកដំបូលអាគារខ្លួនឯងទេវាគ្រោះថ្នាក់ណាស់ចាំទុកបើមានលើកក្រោយឆាប់ទេប្តឹងប៉ូលីស ពេលនោះខ្ញុំភ្លេចហើយម្យ៉ាងទៀតបើកុំតែខ្ញុំអះអាងចង់សើប្រកាសពិតឲ្យលោកគ្រូថែមទាំងទៅរញ៉េរញ៉ៃជាមួយនឹងអាអ៊ីងគេអាចបាននៅមន្ទីរពេទ្យបន្តក៏ថាបាន គេជាអ្នកធ្វើខុសហេតុអីនាងនិយាយដូចជានាងជាអ្នកខុសបែបនេះ ហេខាងនេះ ហើយ សួស្ដី ហើយសួស្ដីមិនកងចេញលោកប្រធានយីយើងខ្ញុំតកលយើងប្រធានយើងសុំទោសផង ដុកទ័រសៀនយ៉ាងធ្លាប់ជួបគ្នាហើយមិនបាច់គួរសមទេ ខ្ញុំជាមនុស្សផ្នែកសង្គមលោកកន្លែងគ្នាអង្គុយមក ដុកទ័រជីនការពិតទៅពួកយើង3នាក់គឺចរិតមិនដូចគ្នាទេ អូ ជាពិសេសប្រធានយើង អូ ចរិតគេអញ្ចឹងឯង សុំទោសផងលោកសៀនខ្ញុំជាមនុស្សមិនសូវចូលចិត្តរាប់អានមិត្តភ័ក្តិថ្មីទេមិនអីទេកំងចុះខ្ញុំប៉ាអរគុណលោកប្រធានកុំគួរសមអី ហើយភេសជ្ជៈល្អជាង បាទ ខាងនេះលាក់ពើប៉ាក់មាត់ ហេឈប់ដូចមុនណា ខ្ញុំដឹងហើយហាមប្រាប់អ្នកម៉ាក់អាចទឹកក្រៅលាក់ពើតំណេកទេ ទំនេរមានអីហ៎ រួមលាក់ពើដែរ រួមពូដែរត្រូវពីនៃទៀតហើយមែនទេពូមិនលេងចូលទេហេទស្សនៈសិក្សា ម៉ែណៃទៅសួនសាធារណៈមាន BBQ ដែរបង់តែ$80 ចង់ឲ្យពូទៅជាមួយហ៎ មិត្តភក្តិខ្ញុំមានលោកប៉ាណាម៉ាក់ទៅជាមួយ ពូយល់ហើយខ្លាចម៉ាក់មកមិនបានទេ លោកពើក៏ដឹងរឿងការរៀបចំកីឡាព័ទ្ធដែរ តែម៉ាក់គាត់សន្យាហើយតើថាមិនអញ្ចឹងទៀតទេ គាត់និយាយអញ្ចឹងតែរហូតម្ដងហើយម្ដងទៀត ឯងនិយាយត្រូវតែត្រូវជឿជាក់លើម៉ាក់បន្តិចទៅណាក្មេងតូចប៉ុន្តែសរសេរពូចូលដែរទៅជាអ្នកសកួរ ជ័យយោលោកពើយប់នេះញ៉ាំអីល្អទៅ ប្រាប់មកថាចង់ញ៉ាំអី មាន់បំពង មាន់បំពងញ៉ាំហើយគឺក្តៅខ្លួនត្រូវញ៉ាំហើយចាំទៅផ្ទះ ល្អណាស់ខ្ញុំមិននិយាយប្រាប់ម៉ាក់ ល្អណា ទេ ស់ញ៉ាំស្ករគ្រាប់សិនទៅ ធាន ប្រ យើង ធានយី បានបុកម៉ោងប្រហែលដែរ ម
មិនទាន់ច្បាស់ទេ3ម៉ោងមុនមានមនុស្សទេមកប្រាប់ថាឃើញមនុស្សសន្លប់នៅក្នុងឡានពេលនេះនាំទៅពេទ្យបាត់ហើយ ផ្លូវនេះស្ងាត់ណាស់ប្រហែលជាគ្មានកាមេរ៉ាសុវត្ថិភាពទេ មែនឆៃដនណាដៃត្រង់នេះគ្មានចាំឆៃមើលនៅក្នុងចម្ងាយ1គីឡូម៉ែត្រចាំមើលថាមានកាមេរ៉ាដែរអត់ អូខេមេកងជីងមុននេះបានដំណឹងថាអ្នកបាក់ឡានស្លាប់បាត់ទៅហើយ កាមេរ៉ាមុខឡានបាត់ទៅណា មិនឃើញតាំងពីម៉ោងម្ល៉េះ រកសពហើយក៏មិនឃើញបានដំឡើងឬអត់ ប្រកាសជាមាននោះជាជើងកាមេរ៉ាខ្សែភ្លើងក៏មានគ្រាន់តែមិនដឹងថាកាមេរ៉ាបាត់ទៅតាំងពីមុនឡានបុកឬកឡានបុកហើយទើបតែបាត់ ម្ចាស់ឡានជាអ្នកស្លាប់ឯង មែនហើយអ្នកស្លាប់ឈ្មោះ Lan In ជា programmer game ឡាននេះជាឡានរបស់គេផ្លូវនេះជាផ្លូវទៅផ្ទះជាប្រចាំជឿថាប្រហែលជាការឧបទ្ទហេតុតាមផ្លូវពេលទៅផ្ទះក្រោយពេលធ្វើ OT បើសិនជាគេបើករត់ថ្ងៃមិនគួរជួបអបតវហេតុអាចទៅរួចថាគេស្វឹងសារឬមួយក្លីបថ្នាំ តែគេចាំខ្ញុំប្រាប់មិនឃើញមានស្លាកស្នាមការចាប់ហ្វ្រាំងអាចទៅរួចថាហ្វ្រាំងមានបញ្ហាតែចម្លែកណាស់ខ្ញុំមើលកង់មុខហើយគ្មានការកាត់ចង្កូតឡានប្រហែលជាបើកមកពីខាងនោះហើយមកបុកនៅជ្រុងនេះតែម្ដង សម្រាប់ខ្លួនទេដឹង ប្រធានយឺត្រួតពិនិត្យហើយក្រៅពីផ្នែកដែលបុកតួឡាននិងគូតឡានអត់មានស្លាកស្នាមកូដបន្តិចនោះទេ តោះទៅមុខទៀតវ៉ាងខៃស៊ីនមានបញ្ហាអី ប្រធានជីងបដុំនេះមានស្រមោចនិងសត្វល្អិតងាប់ច្រើនណាស់ច្រើនយ៉ាងនេះមិនគួរត្រូវឡានកិនងាប់ពួកលោកមានធំអ្វីឬអត់ខ្ញុំសង្ស័យថាពួកវាត្រូវថ្នាំពុន បើសង្ស័យក៏នាំយកទៅពិនិត្យទៅ អ្នកស្លាប់ឈ្មោះ Lan In អាយុ36ឆ្នាំជា programmer game ធ្វើការនៅក្រុមហ៊ុន Game Network C មនុស្សភាគច្រើនលេងហ្គេមរបស់ Network C ពេលនេះកំពុងចូលផ្សារពីហ៊ុន មានកំណត់ត្រាទូរស័ព្ទអ្នកស្លាប់ដែរអត់ បាទមានមុននឹងការឧបទ្ទហេតុមាន3 miss call ដែលមិនបានទទួលតែចេញមកពីមនុស្សតែម្នាក់ឈ្មោះ Lin Chiechi លីនជាឈីឈ្មោះដូចជាប្រហែល Lin Chiechi នាយកក្រុមហ៊ុន Network C ខ្ញុំឆែកប្រវត្តិក្រុមហ៊ុនហើយគេកាន់ភាគហ៊ុនច្រើនបំផុតមានសិទ្ធិផ្ដាច់មុខជាអ្នករួមហ៊ុនធំតែម្នាក់ម្យ៉ាងទៀត Lan In ជាមួយ Network C មានរឿងក្តីបំពានសិទ្ធិគ្នា Lan In ជាដើមចោត Network C ជាចុងចោត Lan In ទាមទារឲ្យ Network C សង5លានតែតុលាការមិនទាន់កោះហៅទាំងគូមិនទាន់បានសម្រួលគ្នាហើយ Lan In ក៏គ្រោះថ្នាក់ចរាចរណ៍ស្លាប់បាន មើលទៅលីនជាឈីគេមានខ្លាំងណាស់ តម្លៃនៅក្នុងទីផ្សារ network មានតម្លៃលើស 2000 លាន Lin Chiechi កាន់ភាគហ៊ុន 80% ប្រកាសជាមាន ឧបមាថាបើសិនជាចាញ់ក្តីឡានអ៊ីងសងលុយ5លានមិនស្មើនឹងរួមជើងគេផងគ្មានកម្លាំងជំរុញឲ្យស្លាប់ កម្លាំងជំរុញអាចមិនមែនត្រឹមលុយតែអាចជារឿងបេះដូងជាពិសេសមនុស្សស្រី2នាក់ជាការសន្និដ្ឋានផ្ទាល់ខ្លួនតែខ្ញុំគិតថាយើងត្រួតពិនិត្យតាមផ្លូវនេះសិនក៏បាន អើយចាញ់ទៀតហើយអើយ លោកឈឹងឯងយើងកំពុងតែហូបបាយជាមួយគ្នាលោកគិតតែពីលេងហ្គេមមិនឲ្យកិត្តិយសគ្នាសោះហើយ សុំទោស ធម្មតាលោកមិនលេងហ្គេមទេជាហ្គេមថ្មីអីមិនក៏តាក់ទាញមិនដែរ មិនមែនហ្គេមថ្មីទេហ្គេមចាស់ហើយ ចូលចិត្តបែប classic ទេ មិនមែនទេតាំងពី Lan In ស្លាប់ទៅនៅក្នុងសសលមានតែព័ត៌មាន Network C ហើយចៃដន្យឃើញសង្គ្រាមកំទេចក្រុងហាន់ជាហ្គេមដែលពិសេសដែលខ្ញុំត្រូវចិត្តថែមទាំងចាប់ផ្លាកឲ្យអតិថិជនចាស់100រង្វាន់ទៀតទើបខ្ញុំត្រឡប់ទៅលេងម្ដងទៀត ឈប់ខ្វល់ហើយលោកលេងបន្តចោះខ្ញុំទៅវិញមុនហើ ហើ យ កុំខ្ញុំឈប់លេងហើយតែខ្ញុំឃើញទិន្នន័យសំខាន់នៅក្នុងអ៊ីនធឺណិត ទិន្នន័យស្អី បានទិញភាគហ៊ុន Network C ដែរទេ មិត្តរបស់ខ្ញុំទិញ ខ្ញុំណែនាំថាប្រាប់គេឲ្យឆាប់លក់ទៅ បុគ្គលិកស្លាប់តែម្នាក់មិនគួរប៉ះពាល់ដល់តម្លៃភាគហ៊ុន មិនមែនទេក្នុងអ៊ីនធឺណិតគេល្បីខ្លាំងណាស់តាំងពីបង្ហាញមុខវាងយាវៃមិនដែលសរសេរប្រូក្រាមឲ្យ Network C
ប្រូក្រាមទាំងអស់ជារបស់ LAN in តែម្នាក់ពេលនេះ LAN in ស្លាប់បាត់ទៅហើយតទៅនឹងគ្មានហ្គេមថ្មីទើបបញ្ញាប់ធ្វើប្រតិការចាប់ផ្លាក100រង្វាន់មុននឹងឡើងរបាយការណ៍លុយខែក្រោយតាក់ទងអតិថិជនចាស់មកវិញ នៃរបស់លោកគឺពួកគេចេតនាបង្កើនចំនួនលក់កើបលុយវគ្គចុងក្រោយមុននឹងបាស់ជេង នេះគឺជាព័ត៌មានក្នុងសសល់ខ្ញុំគ្រាន់តែនិយាយប្រាប់ខ្ញុំមិនទទួលខុសត្រូវទេ អ្នកស្លាប់ LAN in អាយុ36ឆ្នាំភេទស្រីគ្រោះថ្នាក់ចរាចរណ៍បាត់បង់ជីវិតនៅមន្ទីរពេទ្យ ផ្ទៃមុខនិងក្បាលរបស់អ្នកស្លាប់មានរបួសទង្គិចច្រើនកន្លែងលើដើមទ្រូងមានរបួសធ្ងន់ធ្ងរមានអាការៈឆ្អឹងបាក់ទាំងខ្លួនលើដើមទ្រូងមានឆ្អឹងបាក់ច្រើនកំណាត់ឆ្អឹងចំណីទី3ទី4និងទី7រួមទាំងដៃស្ដាំក៏បាក់ឆ្អឹងលើលាខាងស្ដាំក៏មានស្នាមប្រេះយ៉ាងខ្លាំងប៉ុន្តែចម្លែកមែនទែនដែលឆ្អឹងស្មងជើងគេមិនបាក់តាមធម្មតាបើឡានបុកបើអ្នកបើកជន់ហ្វ្រាំងខ្លាំងភាគច្រើននឹងធ្វើឆ្អឹងស្មងជើងបាក់និយាយមកបែបទៀតគឺពេលឡានបុកអ្នកស្លាប់មិនបានជន់ហ្វ្រាំងពេលនេះចាប់ផ្ដើមវះសាកសពមានការតង្កិចយ៉ាងខ្លាំងចំដើមទ្រូងពេលស្លាប់មានឈាមចេញយ៉ាងច្រើនធ្វើឲ្យថោនបេះដូងខាងឆ្វេងរហែកសរសៃឈាមក្រហមរហែកក្បាលខាងឆ្វេងមានសភាពប្រេះលលាកន្លែងចាស់មានឈាមចេញផ្នែកខាងក្រោមលលាកម្លាំងទង្គិចធ្វើឲ្យសរសៃឈាមខ្មៅរហែកឈាមកកចន្លោះខួរក្បាលនិងលលាអាចទៅរួចថាលេបថ្នាំឬស្វឹងស្រាហេតុនេះត្រូវយកឈាមអ្នកស្លាប់របស់រាវក្នុងក្រពះទឹកក្នុងថ្លាមនិងទឹកប្រមាត់ទៅនីតិវិទ្យាសាស្ត្រត្រួតពិនិត្យលម្អិតហូបលគ្រប់សពតាមកុំព្យូទ័រឲ្យគេទៅយកពេកហើយទៀតហ្នឹង នេះគឺជាទង្វើដែលខ្ញុំធ្វើដើម្បីរំលឹកដល់អ្នកគ្រប់គ្រង Jackie LAN in របស់ Network C ស្គាល់ដែរ មិនមែនត្រឹមស្គាល់ថែមទាំងស្និទ្ធស្នាលគ្នាលើកដំបូងហើយមិនលើកគត់ដែលខ្ញុំទៅធ្វើការទៅរៀនការងារនៅ Network C កាលនោះ LAN in ជាមេរបស់ខ្ញុំគាត់និយាយជាមួយខ្ញុំថាស្ដាយណាស់ដែលពេលបង្កើតក្រុមហ៊ុនហើយគាត់មិនបានចូលហ៊ុនតែពេលនេះក្រុមហ៊ុនរីកចម្រើនហើយរកលុយបានច្រើនតែគាត់មិនមែនជាអ្នករួមហ៊ុនទើបគាត់មិនបានចំណែងបានត្រឹមតែធ្វើការតែប៉ុណ្ណោះ តាមគោលការណ៍គេបញ្ចូលក្រុមហ៊ុនតាំងពីដំបូងព្រោះតែមើលស្រាលមុខជំនួយនេះតែពេលរកលុយបានមិនបានភាគរយតាមបន្ទន់ណាត់ទេ បើលោកសួរខ្ញុំគិតថាការស្លាប់របស់ LAN in មិនមែនជាឧបទ្ទហេតុទេតែជាថ្វីដៃមនុស្ស ខ្ញុំមិនបានសួរទេ ខ្ញុំមិនបានសុំឲ្យលោកជួយស៊ើបការពិតឲ្យទេលើកលែងតែលោកដូចគ្នានឹងខ្ញុំគិតថាការស្លាប់របស់ LAN in មានបញ្ហាវាគ្មានអីដូចដើម មិនសង្ស័យមិនមែនការងារខ្ញុំការងារខ្ញុំគឺរកទិន្នន័យធ្វើឲ្យប៉ូលីសសង្ស័យ LAN in ជាអ្នកគ្រូរបស់ខ្ញុំមានគុណចំពោះខ្ញុំខ្លាំងណាស់គាត់ធ្លាប់ប្រាប់ខ្ញុំថាហ្គេមដែលល្បីជាងគេរបស់ក្រុមហ៊ុនគឺសង្គ្រាមកំទេចក្រុងហាន់គឺជា idea របស់គាត់តែក្រោយមកត្រូវមិត្តចិត្តដិតគាត់ឈ្មោះវ៉ាងយ៉ាវៃលួចទៅធ្វើ លួចបែបម៉េច លួច idea เกมរបស់ក្រុមហ៊ុនតាំងពីដើមមកខ្ញុំជាអ្នកគិតខ្លួនឯងយ៉ាងលំបាកត្រូវវាញ់យកໄວដណ្ដើមទៅខ្ញុំមិនថាទេនាងក៏ដឹងដែរថាខ្ញុំសរសេរប្រូក្រាមហ្គេមខ្ញុំនេះវាហត់ប៉ុណ្ណា បើមិនពេញចិត្តនាងទៅប្តឹងទៅមើលថាតឡាការកាត់ក្តីយ៉ាងម៉េច ខ្ញុំប្រកាសជាប្តឹង ប៉ៅលេឯងនៅក្រុម LAN in ទៅលួងចិត្តគេបន្តិចទៅ គេថាហ្គេមនេះជា idea របស់គេចោទថាយើងលួច idea លបសតិទេដឹង LAN in ខ្ញុំក៏ស្ដាយជំនួសនាងដែរតែខ្ញុំណែនាំថានាងគួរតែព្រមចុះចាញ់ទៅខុសតាំងក៏គ្មានតំណែងក៏មិនខ្ពស់ស្មើនឹងពួកគេខ្ញុំថាចុងក្រោយនាងគង់តែចាញ់ ទាំងក្រុមហ៊ុនគ្មានមនុស្សល្អសូម្បីតែម្នាក់លែងជាឈីប្រាប់ថាខ្ញុំត្រឹមជាបុគ្គលិកតាមផ្លូវច្បាប់ការរក្សាសិទ្ធិការងារទាំងអស់ជារបស់ក្រុមហ៊ុន បើអ្នកនាងមិនព្រមចាញ់ទេមានវិធីមួយអ្នកនាងលាឈប់ក៏បានដែរហើយស៊ូក្តីជាមួយពួកគេ ខ្ញុំប្រកាសជាស៊ូ
មិត្តប្រុសខ្ញុំជាមេធាវីណាមិនបាច់ចំណាយលុយថ្លៃមេធាវី គឺមានពីរចំណុចទី1ឯងថាវ៉ាងយូវៃលួច ID ឡាអ៊ីនណាពេលបើកទីផ្សារមិនបែងចែកភាគរយឲ្យគេដូច្នេះ LAN in គុំវ៉ាងយូវៃមែនទេទី3ស្របពេលដែលលៀនជៀនឈីបានលុយច្រើនមិនបានចែកឲ្យ LAN in ដូច្នេះឲ្យ LAN in គុំគេក៏សមហេតុផលដែរមែនទេនិយាយតាមទ្រឹស្ដីគោលតែ LAN in ដែលចង់សម្រាប់ពួកគេតែមិនមែនពីអ្នកគេចង់សម្រាប់ LAN in ទើបវាសមហេតុផល លោកនិយាយត្រូវតែបើតាមទស្សនៈ Facing ឡានបុកលើកនេះមិនមែនជាអបតហេតុទេតែមានមនុស្សធ្វើឲ្យវាកើតហេតុ Basic និយាយឲ្យស្ដាំតិចមើល ឡានបុកលើកនេះអាចមានមនុស្សជាអ្នករៀបចំឡើងហើយជនល្មើសអាចនៅកន្លែងកើតហេតុហើយបំផ្លាញភស្តុតាងសំខាន់ចោលពេលខ្ញុំនិយាយដល់ត្រង់នេះលោកគិតទេថាវាពាក់ព័ន្ធនឹងនីតិវិទ្យាសាស្ត្រការងាររបស់លោក ហើយមានអ្វីមកអះអាងទស្សនៈរបស់ឯងដែរទេ គ្មានអ្វីយកមកអះអាងបានទេតែខ្ញុំគិតថាលោកនឹងជួយខ្ញុំហើយជឿចិត្តខ្ញុំព្រោះខ្ញុំមិនដូចជាលោកខ្ញុំមិនមែនជាមនុស្សនិយាយរឿងអត់ប្រយោជន៍លាយឡំនឹងរឿងកំ pl ែងតែលោកនិយាយពាក្យពេចន៍គ្រប់ម៉ាត់របស់ខ្ញុំត្រូវបានគិតយ៉ាងល្បិតល្បន់ទើបនិយាយចេញមកហើយយកជាការ ខ្ញុំមិនដែលឃើញមនុស្សម្នាក់សូមឲ្យម្នាក់ទៀតជួយតែហ៊ាននិយាយបែបនេះឯងគ្រាន់បើ ហេឈឹងឡើងលោកចង់ផឹកអីដែរទេ គិតមិនយល់សោះ គិតអីមិនយល់ទៀតហើយ ខ្ញុំមិនយល់ថាហេតុអីឡានអ៊ីនបើកបុកថ្មដោយលបឿនលឿនហើយមុំប៉ុណ្ណឹង ជួនកាលពេលហ្នឹងឡាន់អ៊ីនបាត់បង់សតិទៅហើយ មុំដែលឡានអ៊ីនបានបើកបុកថ្មគឺជាទិសដៅដែលគេបើកទៅមុខដូច្នេះមុននឹងបុកគេគួរតែកាច់ចង្កូតសិនទៅបាន ជួនកាលពេលហ្នឹងគេប្រហែលកិច្ចសัตว์អ្វីមួយយ៉ាងទៅគេកាច់ចង្កោ បើសិនជាគេប្រើសតិកាច់ចង្កូតមិនអាចទេដោយគេមិនចាប់ហ្វ្រាំងនោះហើយបុកដុំថ្មដោយលបឿនលឿនថ្នាក់ហ្នឹង ខ្ញុំមានវិធីការងាយស្រួលមែនតើ យ៉ាងម៉េច ស្អែកស្ដាប់ប្រធានយើងនិយាយពេលប្រជុំ នាងយកចិត្តទុកដាក់បន្តិចទៅតើបានដែរទេមិនក៏យើងមិនជួយគ្នាគិតយប់នេះឲ្យហើយទៅហើយស្អែកចាំតរីការប្រាប់ប្រធានយើងជាមួយគ្នាហើយណាក៏ជួយបានខ្លះដែរ អូខេរីករាយបំរើតែបើដល់ស្អែកទៅនៅគិតមិនឃើញតើធ្វើយ៉ាង ហើយ ម៉េ ណា ច ក៏យើងខំប្រឹងប្រែងហើយមិនខុសចំពោះប្រធានយើងមិនខុសចំពោះអ្នកស្លាប់ អូខេនិយាយដល់ថ្នាក់នេះហើយមិនជួយក៏មិនបានអញ្ចឹងចាប់ផ្ដើមទៅអាចទៅរួចទេលើផ្លូវមានអ្វីមួយយ៉ាងធ្វើឲ្យអកសើទៅធ្វើឲ្យបុកចំពេញ ហើយចុះវាជាទង្វើរបស់មនុស្សដែរអត់ប្រធានយើងក្រោយពីវិភាគពេលកើតហេតុលបឿនឡានដែលបុកដុំថ្មចំចំហៀងផ្លូវប្រហែលជា104គីឡូម៉ែត្រក្នុង1ម៉ោង ចុះលទ្ធផលជាតិអកុល គំរូឈាមនិងសារធាតុរាវនៅក្នុងក្រពះអ្នកស្លាប់ដែលយើងបានមកពិនិត្យឃើញថាក្នុងរាងកាយមានប៊ិនសូឌីអាស៊ីភិន អ្នកបើកឡានប្រហែលលាបថ្នាំហើយបើក Benzodiazepine ជាធាតុផ្សំសំខាន់របស់ថ្នាំតតាំងជំងឺបាក់ផ្លូវចិត្តរងាប់ប្រសាទលទ្ធផលប៉ះពាល់ធ្វើឲ្យស៊ីសឺដៃជើងគ្មានកម្លាំងប៉ះពាល់ដល់ការវិភាគនេះអាចជាមូលហេតុថាហេតុអីអ្នកស្លាប់មិនជាន់ហ្វ្រាំងគ្មានស្លាកស្នាមហ្វ្រាំងបន្សល់ទុកឲ្យឃើញ ប្រធានយើងទៅបានទទួលរបាយការណ៍រកឃើញសារធាតុគីមីលើដីចំណុចកើតហេតុធាតុផ្សំសំខាន់គឺប៊ីនស៊ីនធូលូអ៊ីនសៃលីនជាប្រភេទធីណេនិងពួកសាំងក្រអូបជារបស់ដែលងាយស្រួលទិញនៅលើទីផ្សារ ហេតុអីក៏នៅលើថ្នល់មានសារធាតុទាំងអស់នេះកុំប្រាប់ណាថាឡានដឹកសាំងក្អមចៃដន្យឆ្លងកាត់ សារធាតុគីមីនេះក្រៅពីលាងជម្រះថ្នាំបានហើយថែមទាំងជាទឹកថ្នាំសម្អាតទៀតផងហើយយើងសាកធ្វើការសន្និដ្ឋានថាចំណុចកើតហេតុគ្មានស្លាកស្នាមចាប់ហ្វ្រាំងព្រោះមានអ្នកប្រើទឹកថ្នាំសម្អាតលាងស្លាកស្នាមចាប់ហ្វ្រាំងនៅចំណុចកើតហេតុចោល ប្រធានយើងនៃរបស់លោកគឺនៅចំណុចកើតហេតុមានបុគ្គលទី2 មានប្រមាណអ្នកខ្ញុំមិនដឹងទេប៉ុន្តែវាអាចមានឡានទី2បើការវិភាគត្រឹមត្រូវស្នាមហ្វ្រាំងដែលត្រូវបានលាងមិនមែនរបស់ឡានដែលកើតឧបទ្ទហេតុនោះទេតែជារបស់ឡានដែលធ្វើឲ្យកើតឧបទ្ទហេតុ
ទីតាំងនេះហើយចាប់ដើម ចា បែបនេះអាចអះអាងបានថារឿងក្តីដែលកើតឡើងមិនមែនគ្មានស្នាមចាប់ប្រាំទេតែមានមនុស្សរៀងស្នាមប្រាំចោល គុំលាតស្នាមកង់មិនស្មើឡានរបស់អ្នកស្លាប់ស្នាមនេះមិនមែនរបស់អ្នកស្លាប់ ច្បាស់ណាស់ទីតាំងនេះមិនមែនកើតឡើងពីឡានអ្នកស្លាប់នោះទេ បានន័យថាបទហេតុដែលកើតឡើងមានឡានមួយគ្រឿងទៀតធ្វើឲ្យឡានអ្នកស្លាប់ខ្លាចជាបែបនេះតាមដែលយើងទៅចំណុចកើតហេតុឃើញកម្រាស់នៃស្នាមកង់ឡានរួមទាំងបណ្ដោយនិងមុំលទ្ធផលសរុបនោះគឺឡានដែលបន្សល់ស្នាមកង់នេះបើកមកបញ្ច្រាស់គ្នានឹងឡានរបស់អ្នកស្លាប់ឧបមាថាឡានរបស់អ្នកស្លាប់ចុះពីលើភ្នំមកដោយប្រើល្បឿនលឿន ទំលាប់អ្នកបើកនឹងបត់ចង្កូតទៅឆ្វេង ប៉ុន្តែបើសិនជាបែបនេះចំណុចដែលឡានបុកមិនមែនជាចំណុចដែលមានដុំថ្មដូចដែលយើងបានឃើញនេះទេ ឧបមាថាកាច់ទៅខាងស្ដាំសិនហើយទៅកាច់មុខឆ្វេងលទ្ធផលថ្នាំបញ្ជាក់ថាអ្នកស្លាប់បានលេបថ្នាំចូលទៅបើគេសម្រាប់ចិត្តខុសក្នុងពេលសតិមិនល្អនោះវាសមហេតុផល ប្រធានជឿផ្នែកនីតិវិទ្យាសាស្ត្របានទៅពិនិត្យកន្លែងកាត់ហេតុពីរដងឃើញថាមានឡានទី2នៅចំណុចកាត់ហេតុដែរហើយស្នាមចាប់ហ្វ្រាំងរបស់ឡាននេះត្រូវមនុស្សប្រើសារធាតុគីមីប្រភេទសម្អាតថ្នាំលាងចេញ បានន័យថាចំណុចដែលឡានបុកមិនមែនរឿងចៃដន្យតែមានមនុស្សធ្វើឲ្យកើតហេតុនៃចំណុចនេះ ចំណុចកាត់ហេតុមិនមែនចំណុចបាំងលើថ្នល់កាមេរ៉ាសុវត្ថិភាពនៅឃ្លីបពីទីនេះ2គីឡូ ខ្ញុំយកកាមេរ៉ាមកហើយកំពុងតែឆែកមើល បើមានតម្រុយរកអ្នកបើកម្នាក់ទៀតមកណា Yes sir នៅមានម្យ៉ាងទៀតលទ្ធផលពិនិត្យចុងក្រោយរបស់នីតិវិទ្យាសាស្ត្រឃើញក្នុងរាងកាយរបស់ឡានអ៊ីនមានថ្នាំសម្រួលអារម្មណ៍ នៅក្នុងក្រុមហ៊ុនបុគ្គលិកដែលស្គាល់ឡានអ៊ីនសុទ្ធតែដឹងថាគេជាមនុស្សដែលមានការប្រុងប្រយ័ត្នធម្មតាគេមិនលេបថ្នាំបើកឡានទេព្រោះវាជាការប្រមាថ លោកចង់ថាត្រូវគេដាក់ថ្នាំម៉េ អាចទៅរួចជួនកាល យើងបានទៅសាកសួរនៅ Network C ហើយមិត្តរួមការងារប្រាប់ថាមករយៈក្រោយឡានអ៊ីនមានអារម្មណ៍ដុនដាបបើគេលេបថ្នាំមួយគេងក៏មិនចម្លែកដែរ ពេលទៅ Network C បានឃើញលិនជាឈីដែរអត់ អត់ទេគេទើបចេញទៅមិនបាននៅ office អញ្ចឹងគេមកសាកសួរ Yes sir តាំងពីបង្កើតក្រុមហ៊ុនឡើងលិនជាឈីដើរតួជាអ្នកដាក់ទុនគេជាអ្នករុញច្រានឲ្យក្រុមហ៊ុនចូលផ្សារភាគហ៊ុនគេអាចនឹងមិនចូលចិត្តឡានអ៊ីនប្រើល្បិចពីក្រោយខ្នងគេមិនឲ្យរីកចម្រើនទើបប្តឹងបំពេញរក្សាសិទ្ធិនៅពេលនេះ មេកងជីងមេធាវីលីចុងជីងមិត្តប្រុសអ្នកស្លាប់ឡានអ៊ីនមកហើយគេជាកម្មការគ្រប់គ្រងក្រុមហ៊ុនជាតំណែងផ្នែកច្បាប់របស់ Network C ដែរ អញ្ចឹងគេមកបន្ទប់ខ្ញុំ ចា៎លោកមេកងមេធាវីមកដល់ហើយ អញ្ជើញ អរគុណម៉ាដាម មិនអីទេ អញ្ជើញអង្គុយលោកលីលោកកាត់អី អត់ទេមេកង ដែលខ្ញុំអញ្ជើញលោកលីមកព្រោះចង់ប្រាប់ឲ្យដឹងថាលទ្ធផលកសោវិច័យឡានអ៊ីនចេញមកហើយខ្ញុំមានរឿងចង់ស្វែងយល់ពាក់ព័ន្ធជាមួយនឹងគេ បាទបើខ្ញុំដឹងខ្ញុំនឹងប្រាប់ទាំងអស់ អរគុណអ្នកសាកាកសោវិច័យពិនិត្យឃើញថាក្នុងសរីរាង្គមិត្តស្រីលោកមានថ្នាំងងុយគេងមួយចំនួនលោកដឹងដែរទេថាគេលេបថ្នាំងងុយគេង ខ្ញុំមិនដឹងគេអាចគិតថាគឺជារឿងផ្ទាល់ខ្លួនទើបគេមិនដែលប្រាប់ខ្ញុំប្រាប់តាមត្រង់ខ្ញុំក៏មិនសូវស្គាល់ឡានអ៊ីនប្រហែលដែរ នៅថ្ងៃដែលកើតហេតុលោកបានជួបគេទេ បានជួបយើងជួបគ្នានៅ office ពេលនោះគេមិនប្រក្រតីទេខ្ញុំមានអារម្មណ៍ដូចនេះតែខ្ញុំក៏មានអារម្មណ៍សោកស្ដាយ
ខ្ញុំគួរតែឲ្យពេលវេលាគេច្រើនជាងនេះ អាឡូសិនយ៉ាង ហៅរ៉ូប៊ីចេញពីធ្វើការពេលនេះនៅណា ខ្ញុំទៅចេញពីធ្វើការតែមករកអីញ៉ាំនៅរោងអាហារមានអ្វីមែនទេ អូអូខេ មានអ្វីមែនទេ អត់ទេគ្រាន់ចង់សួរនាងពេលនេះក្បែរខ្លួនគឺមានរឿងប្លែកៗកើតឡើងដែរទេ រឿងផ្លាច់យីខ្ញុំជាពេទ្យក៏សាវិច័យតែងជួបហេតុការណ៍ដែលអធិប្បាយមិនបានស្រាប់ហើយមិនក៏លោកសួរបែបនេះ គឺខ្ញុំបានដឹងថាខ្លួននាងបានជួបហេតុការណ៍ប្លែកៗទេ ខ្ញុំថាថ្ងៃនេះលោកនឹងឲ្យប្លែកមានរឿងអ្វីកើតឡើង អូខ្ញុំអានរស័យថ្ងៃនេះអាចកើតរឿងប្លែកៗជាមួយនាងចង់ដឹងថាឆុតឬអត់ លោកទំនេរពេកមែនទេ បន្តិចបន្តួចទេបាននាងបង្កើតអីបានន័យថាមិនឆុតឈប់អានល្អជាងមិនរំខាននាងធ្វើការទេណាប៉ុន្តែចុះបាយ បាយមកហើយបន្តិចដល់ហើយ កណ្ដុលងាប់ហ៎នាងមិនសមចំណេះជំនាញទេខ្មោចមនុស្សនាងមិនខ្លាចបែរជាខ្លាចខ្មោចកណ្ដុលទៅវិញ ខ្ញុំមិនបានខ្លាចទេគ្រាន់តែឆ្ងល់ខ្ញុំមិនបានញ៉ាំអាហារក្នុងឡានទេតែមានដង្កូវកណ្ដុរកន្លាតមកពីណា ថាមិនត្រូវទាញជួនកាលវាចូលពីបាតឡានក៏ថាបានដែរ មែនទេអាកាសធាតុរងាវាត្បល់ចូលទៅបាតឡានដើម្បីកក់ក្ដៅមុនពេលចេញឡានត្រូវប្រយ័ត្នផងណា ចាំខ្ញុំប្រយ័ត្នឲ្យល្អជាងនេះមិនអីទេទុកថាសំណាងមិនល្អយកឡានទៅលាងលេងអីហើយ មានអ្វីមែនទេ មើល Facebook ហើយនៅ ហេខ្ញុំទៅតែម្ដងផ្ទះសុំដកដង្ហើមសិនបានដែរទេ ឲ្យឆាប់ឡើងនាងកុំអាចធ្វើអីឆាប់បើក Facebook ភ្លាមទៅ មានរឿងអីលើកនេះរឿងល្បីអីទៀតហើយ រឿងល្បីរឿងថ្មីព្រោះនាងជាតួឯកស្រីពេលនេះនាងសើចពាក្យថានរកប្រពន្ធចង់ នរកប្រពន្ធចង់រកឃើញហើយ រូបកាត់តទាំងនេះផុសពេញ IG Facebook អស់បាត់តាហើយលើកនេះនាងចង់ដោះសារយ៉ាងម៉េច អេនឹងមានអារម្មណ៍ហូបទៀតទេមានបំពេញលើអ្នកណាឬអត់ ហេផ្លែបឺស្រស់ល្អណាស់សាក់ភ្លុកតៃ អេខ្ញុំនិយាយមែនតែនមានបំពេញលើអ្នកណាដែលមិនដឹងខ្លួនទេ ខ្ញុំក៏មែនតែនដែរខ្ញុំគិតថាវាមិនមែនរឿងធម្មតាអ្វីនោះទេ មិនមែនទេមកខាងទៀតគេប្រើអ្នកជំនាញចោតប្រកាន់នាងបែបនេះនាងមិនខ្លាចទេហ៎ នាងមានឆានែលរបស់ខ្លួនឯងដឹងរឿងបណ្ដាញសង្គមច្បាស់ជាងគេមិនយូរទេនឹងស្ងាត់ទៅវិញ តែបទពិសោធន៍ខ្ញុំប្រាប់ថាភាគច្រើនរឿងបែបនេះពាក់ព័ន្ធនឹងរឿងប្រុសស្រីបើមិនទៅតាក់ទងប្តីគេក៏ជាអ្នកទី3ឬទៅបំពេញលើមនុស្សស្រីដែលមានប្តីហើយច្បាស់ជាត្រូវមួយចំណុច ហើយនាងក៏ដឹងដែរថាខ្ញុំសឹងតែគ្មានពេលកេងផងយកពេលណាមកធ្វើរឿងបែបនេះម្យ៉ាងទៀតបើខ្ញុំមានមិត្តប្រុសនាងប្រកាសជាដឹង ចំណុចនេះត្រឹមត្រូវ សម្រាប់ថាខ្ញុំមិនមែនប្រពន្ធចង់
មិនដឹងនរណាយករូបខ្ញុំទៅលេងបែបនេះខ្ញុំគិតថាវិធីទប់ទល់គឺមិនបាច់ខ្វល់នោះទេ ឲ្យខ្ញុំឡាយដោះសារឲ្យនាងល្អទេ ឡាយដោះសារជាអាយឌីល្អបើបានលុយចែកគ្នាម្នាក់ពាក់កណ្ដាល ខ្ញុំឡាយឲ្យនាងមិនមែនចង់បានលុយទេខ្ញុំគ្រាន់តែចង់ជួយនាងតែប៉ុណ្ណោះតា អញ្ចឹងមកពេលនេះនាងប៉ៅណា ហើយខ្ជិលខ្វល់ហើយ មើលចប់ហើយគិតយ៉ាងម៉េច តាមពិតឯងក៏មានថ្មីដៃដែរខ្ញុំថាឯងគួរតែដាក់ពាក្យទៅ Hollywood អញ្ចឹងទៀតហើយ ខ្ញុំគិតថាឯងប្រកែកមែនតែនទើបនិយាយរឿងតែបន្តិចឯងបង្កើតឃ្លីបបានយ៉ាងលុយមែនតែន ព្រោះតែវាគ្មានកាមេរ៉ាដូច្នេះហើយទើបធ្វើឲ្យវាដូចបន្តិចទៅ ឯងដែរគិតថាឃ្លីបដែលឯងធ្វើនេះវាខុសគ្នាពីការពិតតិចតួចឬអាចមកដូចគ្នាទាំងស្រុងឯងយល់ស្របទេ ខ្ញុំយល់ស្របឃ្លីបដែលខ្ញុំបានបង្កើតឡើងនេះធ្វើឲ្យលោកចូលគៀកការពិតជារឿយៗរឿងនេះលោកយល់ស្របដែរទេ ចង់សួរទៀតទេ ល្បឿនឡានគឺ104គីឡូម៉ែត្រក្នុង1ម៉ោងពេលវេលាមកដល់កន្លះវិនាទីសុកក៏បដូរទិសទៅបុកដុំថ្មវាកើតឡើងក្នុងស្ថានភាពបែបណាទៅ វាមានច្រើនស្ថានភាពណាស់ទី1គេអាចចង់សម្លាប់ខ្លួនទី2ព្រោះតែពេលនោះគឺមានរបស់ម្យ៉ាងដែលរត់កាត់ខ្នល់ធ្វើឲ្យអ្នកកាច់ចង្កូតគេចវាគឺធ្វើឲ្យឡានបុកអញ្ចឹងខ្ញុំយល់ថាពីចំណុចនេះខ្ញុំលុបចោលហើយគឺអញ្ចឹងទេប៉ូលីសត្រួតពិនិត្យឲ្យអ្នកស្លាប់គឺគ្មានតម្រុយថាសម្លាប់ខ្លួនឱកាសសម្លាប់ខ្លួនវាមានទាបណាស់បើមានអ្វីមួយយ៉ាងផុសមកដូចជាមនុស្សឬក៏ជាឆ្កែព្រៃរត់កាត់ថ្នល់គឺមិនអាចទេដែលគ្មានស្លាកស្នាមដូច្នេះខ្ញុំវិភាគថាចំណុចកើតហេតុនៅមានអ្នកផ្សេងបង្ហាញខ្លួនម្យ៉ាងទៀតគេបានធ្វើតិចណាស់ពីរឿងទី1យើងឃើញថាឡានអ្នកស្លាប់គឺធ្លាប់ដាក់កាមេរ៉ាមុខឡានតែក្នុងឡានបែរជាគ្មានអាចទៅរួចទៅថាមានអ្នកដោះចេញទៅហើយរឿងទី2យើងត្រួតពិនិត្យចំណុចកើតហេតុដែលមនុស្សប្រើសារធាតុគីមីលុបស្នាមកង់ឡានលើថ្នល់ហើយស្នាមដែលលុបនោះមិនមែនជាស្នាមកង់ឡានអ្នកស្លាប់ចម្លែកណាស់មែនទេខ្ញុំឲ្យទិន្នន័យទៅមេកង់ចេញហើយអ្វីដែលយើងត្រូវធ្វើពេលនេះចាំឲ្យមេកង់ចេញត្រួតពិនិត្យសិន ប្រធានយឺខ្ញុំយល់ថាខ្ញុំចាប់ផ្ដើមដឹងហើយថាហេតុអីបានជាបងស្រីគាត់ស្រឡាញ់លោក ព្រឺសម្បល់អស់ហើយពេលសុំឲ្យខ្ញុំជួយមិនឃើញនិយាយបែបនេះទេ ខ្ញុំប្រាប់ហើយថាមានរឿងខ្លាំងត្រូវគិតឲ្យច្បាស់មុននឹងនិយាយ អ្នកនាងលីនជាឈីដែលពួកយើងអញ្ជើញអ្នកនាងមកនេះព្រោះចង់ឲ្យអ្នកនាងសហការពីគ្រោះថ្នាក់ចរាចរណ៍របស់ឡានអ៊ីនតើបានដែរទេ តាមពិតខ្ញុំអាចជួយអ្វីពួកលោកបានទេលោកប៉ូលីសក៏ឃើញហើយថាខ្ញុំរវល់ឡានអ៊ីនបើកឡានកើតគ្រោះថ្នាក់ខ្ញុំមិនដឹងអ្វីជាមួយទេហើយក៏មិនចង់ដឹងដែរ ខាងប៉ូលីសមានហេតុផលជឿជាក់ថានាងពាក់ព័ន្ធនឹងការស្លាប់របស់គេ លោកប៉ូលីសមកចោទប្រកាន់ខ្ញុំមិនបានទេពួកលោកមានភស្តុតាងដែរទេ នៅជប់កើតហេតុអ្នកនាងទៅរកគេ3ដងសុំសួរបន្តិចអ្នកនាងមានកាយបានទៅរកគេ ហើយលោកស៊ើបដឹងឬអត់ថាពេល3ថ្ងៃមុនខ្ញុំទេរកគេទេរកខ្ញុំរាប់រយដងតែខ្ញុំមិនបានទទួលគេទូរស័ព្ទមកកោខ្ញុំមុនតាមពិតខ្ញុំសុំដីកាបញ្ជីហាមគេទេហើយដើម្បីជាការរំលឹកប៉ុន្តែមិនបាច់ទេព្រោះគេស្លាប់ហើយ អ្នកនាងទេរ៉ូឡាន់អ៊ីនពីកន្លែងណា ថ្ងៃនោះខ្ញុំសម្រាទេពីវីឡានៅទួលហ្វឺនលី ច្បាស់ហើយថាមិនបានទៅចំណុចឡានបង ខ្ញុំមិនបានទេ មានផតតាំងបញ្ជាក់ដែរទេ គ្មានទេ បើអ្នកនាងមានពួកយើងនឹងបានសម្រាប់មិនចាំបាច់សួរបញ្ឆា តាម យ ពិតខ្ញុំគិតថាមិនបាច់សួរទេព្រោះគ្មានអ្វីគួរឲ្យសួរ អ្នកស្លាប់ឡានអ៊ីនកំពុងមានរឿងក្តីជាមួយនឹងជួរ Network C ដូចអ្នកនាង ខ្ញុំមិនចង់រំលឹករឿងនេះទៀតទេឡាន់អ៊ីនធ្លាប់ជាមិត្តរបស់ខ្ញុំជាបុគ្គលិករបស់ក្រុមហ៊ុនតែមើលឃើញតែផលប្រយោជន៍ដល់ថ្នាក់ត្រូវឡើងតុលាការគួរឲ្យស្ដាយដែលមិនទាន់ចាប់ក្តីផងក៏ស្លាប់ទៅមុនតែក៏ល្អម្យ៉ាងដែរកុំឲ្យមានបំណុលច្រើនដោយសារតែចាញ់ក្តី ព
ពេលបង្កើត network C ថ្មីមនុស្សមួយក្រុមនេះរួមគ្នាបង្កើត Lin Chi ខាន់ភាគហ៊ុនជាង 80% ហើយនៅសល់គឺចែកគ្នាម្នាក់បន្តិចពីមុនវាំងយុវវ័យក្រីក្រតែ Lin Chi ចូលចិត្តសមត្ថភាពគេទើបចែកឲ្យ 5% ជាការផ្ទាល់ខ្លួន ដើមឡើយឡានអ៊ីនមិនគិតថាចំនួននេះដើរបានល្អទេតែព្រមធ្វើត្រឹមបុគ្គលិកមិនព្រមចុះដើមទិញភាគហ៊ុនពេលក្រុមហ៊ុនរីកចម្រើនហើយគេក៏មិនបានភាគរយសំបីបន្តិច សរុប4ម៉ាត់ខ្លីៗលុយជាដើមហេតុ 唯獨你軀殼置身原案，只是有觸覺，偷偷隱藏。風帶領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動紅線試着連結跟你並肩。像視線心意盡見，臨時浮現出一首詩。